វាទៅវាហុយដូចចាក់មួយអាស៊ីតនេះពេញនឹងហ្នឹងហ្មងពេញពេញនឹងហ្មងអត់មានស្រួលអូពេញហ្មងបាទជួយរហូតទៅនោះមុននៅស្នាមខ្ពស់ដែរនោះណាកន្លះផែផែអត់ដឹងអត់ដឹងដល់វាបើកមើលទៅហ្នឹងហើយផែប៉ុណ្ណឹងពេញពេលបើកមើលទៅអត់ណាអូនស្ទះដែរខ្ញុំចាក់ហ្នឹងទៅហុយពេកនេះរកវាអត់ទៅមុខខ្ញុំចាក់វិញទៅចាក់ទុកសិនបាទចាក់ទៅអត់ហើយមកប៉ុណ្ណឹងបាទហើយដល់មុខអូខេទៅពូក៏ថាI'm awesome.